តែអ្នកធ្លាប់បានដឹងទេថាពាក្យថាប្រទេសលោកទី1ប្រទេសលោកទី2និងប្រទេសលោកទី3មានន័យយ៉ាងដូចម្តេចជារឿយៗយើងតែងតែឃើញមានការប្រើប្រាស់ពាក្យថាប្រទេសលោកទី3ឬក៏ third world សម្រាប់សំដៅទៅលើប្រទេសនានាដែលក្រីក្រឬកំពុងស្ថិតក្រោមការអភិវឌ្ឍផ្ទុយគ្នាទៅវិញប្រទេសអភិវឌ្ឍដែលមានដូចជាសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសនៅតំបន់អឺរ៉ុបខាងលិចត្រូវបានគេប្រើពាក្យមួយទៀតសំដៅទៅលើនោះគឺប្រទេសលោកទី1ឬក៏ First World តើការបែងចែកភាពខុសគ្នានេះកើតចេញមកពីណាហើយហេតុអ្វីបានជាយើងមិនសូវឃើញមិនសូវឮនឹងការប្រើប្រាស់ពាក្យថាប្រទេសលោកទី2ឬក៏ Second World ពាក្យទាំង3ខាងលើនេះបានលេចឡើងដំបូងបំផុតកាលពីខ្ទង់ពាក់កណ្ដាលសតវត្សទី20នៅក្នុងនៃជាមធ្យោបាយដើម្បីសម្គាល់ទៅលើភាគីនីមួយៗនៃសង្គ្រាមត្រជាក់ក្រមប្រវត្តិវិទូភាគច្រើនបានអះអាងថាអ្នកជំនាញផ្នែកប្រវត្តិសាស្ត្រជនជាតិបារាំងឈ្មោះ Alfred Sauvy គឺជាអ្នកបង្កើតពាក្យទាំងនេះនៅក្នុងឆ្នាំ1952តាមរយៈអត្ថបទមួយដែលមានចំណងជើងថាលោក3ភពតែមួយឬ Three World One Planet ដែលជាភាសាអង់គ្លេសនៅក្នុងអត្ថបទខាងលើនេះដែរក្រមប្រទេសលោកទី1ឬក៏ First World គឺសំដៅទៅលើពួកសេរីរួមមានសហរដ្ឋអាមេរិកនិងបណ្ដាសម្ព័ន្ធមិត្តមូលធនរបស់ខ្លួនដែលស្ថិតនៅតំបន់អឺរ៉ុបខាងលិចព្រមទាំងជប៉ុននិងអូស្ត្រាលីផងដែររីឯសមាជិកក្រមប្រទេសលោកទី2ឬក៏ Second World គឺពួកកុម្មុយនីសរួមមានសហភាពសូវៀតនិងប្រទេសរណបរបស់ខ្លួននៅអឺរ៉ុបប៉ែកខាងកើតចំណែកក្រមប្រទេសលោកទី3ឬ Third World វិញគឺរាប់បញ្ចូលនៅប្រទេសទាំងឡាយនិងដទៃទៀតដែលប្រកាន់ជំហរមិននៅខាងណាមួយនៃភាគីទាំងពីរនេះក្រមប្រទេសលោកទី3ភាគច្រើនជាអតីតអាណានិគមរបស់អឺរ៉ុបដែលមានស្ថានភាពក្រីក្រនៅអាហ្វ្រិកមជ្ឈមបូព៌ាអាមេរិកឡាទីននិងអាស៊ីគូជំរាបផងដែរថាបើទោះបីជាសង្គ្រាមត្រជាក់បានបញ្ចប់ទៅជាយូរណាស់មកហើយក៏ដោយក៏ពាក្យថា First World និង Third World នៅតែបន្តមានការប្រើប្រាស់រហូតមកដល់ពេលបច្ចុប្បន្នលើកលែងតែពាក្យថា Second World សព្វថ្ងៃនេះប្រទេសលោកខាងលិចដែលមានសេដ្ឋកិច្ចខ្លាំងៗពេលខ្លះនៅតែត្រូវបានគេសម្ដៅទៅលើពាក្យថា First World ដដែលក៏ប៉ុន្តែពាក្យថា Second World គឺលែងមានអ្នកប្រើប្រាស់តទៅទៀតហើយក្រោយអំពីការដួលរលំនៃសហភាពសូវៀតរីឯពាក្យ Third World ក៏នៅតែមានការនិយមប្រើប្រាស់ដែរក៏ប៉ុន្តែវាបានបដូរអត្ថន័យពីក្រុមប្រទេសដែលមិនឈរនៅខាងណាមួយទៅជាក្រុមប្រទេសដែលក្រីក្រឬក៏កំពុងអភិវឌ្ឍតែម្ដងសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel Explorer Today សូមធ្វើការចុច Subscribe ដើម្បីទទួលបានព័ត៌មានចំណេះដឹងថ្មីៗជាច្រើនទៀត